นៅក្នុងឱកាសដ៏អធិកអធមដែលគ្រប់គ្នាតែងតែទន្ទឹងរង់ចាំសំលៀកបំពាក់បុរាណសម័យជាមួយម៉ូដរចនាប្លែកប្លែកថ្មីថ្មីអមដោយគ្រឿងប្រដាប់រចនាចិញ្ចែងចិញ្ចាចធ្វើឲ្យកូនកំឡោះកូនក្រមុំស្រស់ស្អាតប្រកបដោយកិត្តិយសដ៏ឧត្តុង្គឧត្តមនឹងធ្វើឲ្យថ្ងៃអាពាហ៍ពិពាហ៍ក្លាយជាទិវាដែលមិនអាចបំភ្លេចបានទាំងនេះមានតែនៅសំអាងការភ្នំពេញជ័យមង្គល